តែបងបងសួស្តីបងបងបណ្ឌិតទាំងអស់គ្នានេះចង់និយាយថាចេះយើងនៅតែប្រេយើងធ្វើការងារហត់អីចឹងណាចឹងហើយយើងគួរតែមានកៅអី KQ ដើម្បីដាក់នៅផ្ទះពេលគាត់មកពីធ្វើការងារគាត់ហត់នឿយអីចឹងណាយើងយកមកបិទនៅលើជើងគាត់ចឹងទៅដើម្បីឲ្យគាត់ហ្នឹងគេហៅថាគេគេលក់ស្រួលអ្នកទាំងអស់គ្នាដឹងអត់ថាវា KQ ហ្នឹងវាពិតជាផ្ដល់អត្ថប្រយោជន៍សំខាន់ណាស់វាជួយបញ្ចេញជាតិពុលជាពិសេសអ្នកដែលគាត់ធ្វើការងារ office អីអញ្ចឹងណាគាត់ធ្វើការងារហត់ហើយគាត់ stress ច្រើននៅពេលដែលបិទកៅអីហ្នឹងនៅជើងទាំងពីរធ្វើឲ្យគេលក់ស្កប់ស្កល់ហើយជួយបញ្ចេញជាតិពុលបានល្អហើយស្រឡះនិយាយទៅ fresh ហ្មងហើយស្រឡះមែនតើអញ្ចឹងណាព្រោះអីកុំឲ្យថាកៅអីថាជួបបិទបានតែមនុស្សចាស់ទេអ្នកទាំងអស់គ្នានិយាយទៅបិទបានទូទៅឲ្យតែយើងមានបញ្ហាដៅច្រើន stress ធ្វើការងារច្រើន office ច្រើនណាអញ្ចឹងយើងបិទទៅមុននឹងយើងចូលគេងអីអញ្ចឹងណាឥឡូវខ្ញុំមកបកបិទឲ្យប្តីខ្ញុំព្រួយឥឡូវញ៉ាំមែនតើអ្នកនរទិញទាយខ្ញុំបិទរាល់ថ្ងៃនេះទោះបីតែប្តីខ្ញុំឲ្យខ្ញុំលក់ដែរនិយាយទៅកុំឲ្យគេហៅថាខានណាអញ្ចឹងយើងត្រូវតែលក់ឲ្យខ្ញុំបិទឲ្យគាត់អីចឹងណាឥឡូវមកខ្ញុំមកប្រាប់អំពីការបកបិទកៅអី KQ នឹងអញ្ចឹងណាហើយកាត់វីដេអូនេះសម្រាប់កៅអីបិទជើងនេះអឺយើងនិយាយអ្នកទាំងអស់គ្នានេះអញ្ចឹងអញ្ចឹងអញ្ចឹងខ្ញុំអបកវិញណានេះណាជារបៀបបកបិទណាOK អញ្ចឹងយើងមកខាងទៀតមកព្រោះឯក្នុងមួយកញ្ចប់ហ្នឹងគឺវាមានពីរភីអញ្ចឹងមានន័យថាយើងអាចបិទបានទាំងសងខាងណានេះអញ្ចឹងមក OK ហើយបន្តមកទៀតយើងយកមកបិទបាត់ជើងហ្នឹងអ្នកនរគ្នាអឺតែខ្ញុំចង់បញ្ជាក់តិចយើងមានទឹកឲ្យស្អាតអញ្ចឹងពេលមានទឹកស្អាតហើយពេលមុនយើងចូលគេងទៅយើងបិទគេហ្នឹងទៅដើម្បីជួយកាត់បន្ថយភាពឈឺចាប់អឺស្ពឹកដៃស្ពឹកជើងរមួលពពើអញ្ចឹងណាហើយជាពិសេសបងប្អូនដែលគាត់ធ្វើការងារគាត់តែងតែមានការហត់នឿយច្រើនអញ្ចឹងបិទគេហ្នឹងទៅវាជួយបានឲ្យគេងលក់បានសពស្កល់អញ្ចឹងទៅនៅពេលដែលយើងគេងលក់បានសពស្កល់យើងលក់ស្រួលអញ្ចឹងអារម្មណ៍យើងងើបមកក៏វា fresh ដែរទៅធ្វើការងារក៏ទទួលបានជោគជ័យដែរបើយើងគេងអត់ស្កប់ស្កល់ព្រលឹមណាយើងទៅប្រាប់វាអត់ fresh អញ្ចឹងធ្វើការងារអាចត្រូវមេជ័យអីអញ្ចឹងទៅទៅការដែរខ្ញុំដឹងអញ្ចឹងអ្នកទាំងអស់គ្នានេះគេខ្ញុំបិទមក OK ខ្ញុំបិទជើងចឹងមក OK តម្លៃមួយប្រអប់តែ16ដុល្លារទេអ្នកទាំងអស់គ្នានិយាយទៅមានកៅអីខាច់ឈូមួយនៅនៅផ្ទះអ្នកទាំងអស់គ្នាដូចមានដុកទ័រមួយនៅផ្ទះអញ្ចឹងអញ្ចឹងណាbye bye.